ពីកោហាសិង hay បានចេញមុខបកស្រាយអត្ថន័យរឿងខ្សែក្រវ៉ាត់ដែលមានបាល័យខ្មែរក្រយផ្ទោះការเวជញាចខ្លាំងពេញបណ្ដាញសង្គមកាលពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2023កន្លងទៅប្រតិតការដោយអចារ្យកីឡាករគុណខ្មែរប្រធំសំណាងប្រើត្រឹមតែរយៈពេល1នាទីនិង56วินาทีប៉ុណ្ណោះ ដោយប្រើមួយជង្គង់ស្ទើប្រេះឆឹងជំនីផ្ដួលកីឡាករជនជាតិអង់គ្លេសថូម៉ាស់ឲ្យចាញ់ឡប់ក្នុងទឹកទី១នៅសៃវៀនថៃហ្វាយនេះទីក្រុងបាងកកប្រទេសថៃប្រិយមិត្តក៏ដូចជាអ្នកដែលតែងតែនិយមគាំទ្រនឹងតាមដានការប្រដាល់កូនក្មេងទាំងក្នុងនិងក្រៅស្រុកបាននាំគ្នាស្បាយហូកគ្ន្រៀវជាមួយនឹងជោគជ័យរបស់កីឡាករកូនក្មេង២រូបរបស់កម្ពុជាយើងដែលបានយកឈ្នះការប្រកួត ពីសํานាក់ដៃគូរបស់ខ្លួនដែលសត់សឹងតៃជាកីឡាករល្បីល្បីលំដាប់ប្រទេសនិងស្ពាយខ្សែក្រវាត់ពេញខ្លួនផងដែរទី1កីឡាករប្រដាល់គុណខ្មែរព្រមសํานักអ្នកលេងកែងឆេះនិងជង្គង់ទំលុះទ្រូងបានយកឈ្នះលឺដៃគូប្រកួតគឺកីឡាករថូម៉ាសសញ្ជិតអង់គ្លេសជាម្ចាស់ខ្សែក្រវាត់៣ស្ថាប័នឲ្យសំឡប់ក្នុងទឹកទី1កាលពីថ្ងៃទី5ខែកុម្ភៈម្សិលមិញនេះ ទីពីអ្នកលេងពុទ្ធោដៃធឿនធេរៈក៏ជាក ලා ក៏គុនខ្មែរមួយរូបដែរហើយក ලා ក៏រូបនេះគឺជាអ្នកទី1ដែលបានយកឈ្នះលើគូប្រកួតរបស់ខ្លួនក្នុងទឹកទី1ដែរគឺក ලා ក៏សាយុគដែលមានរหัสសនាមថាជាស្ដេចប្រដាល់មួយរូបនៅក្នុងប្រទេសថៃផងដែរកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2022កន្លងទៅ ហើយកិលាកោធឿនធេរាក៏ជាអ្នកទី1ដែលមិនធ្លាប់មានកិលាកោខ្មែរណាពីមុនមកដែលធ្លាប់ទទួលបានជ័យជម្នះបានខ្សែក្រវាត់និងពៀនពីស្ដេចថៃនោះដែរបន្ទាប់ពីការប្រកួតនេះបានបញ្ចប់ក៏មានមហាជនជាច្រើនម៉ឺនអ្នកបានចូលមើលនៅអបអស់សាទរដល់កិលាកោគុណខ្មែរព្រំសํานักដែលបានយកជ័យជម្នះជូនជាតិមាតុភូមិ ភ្លាមៗនោះក៏ឃើញមានអ្នកភ្នាក់ផាល់និងកំពុងចចេកវេកញែកពេញបណ្ដាញសង្គម Facebook ពាក់ព័ន្ធទៅនឹងខ្សែក្រវ៉ាត់ដែលមានអសោបប alé ខ្មែរក្នុងនោះយោងតាមគណនី Facebook របស់ប្រតិជនហ័សសិង្ហ័យដែលមានឈ្មោះថាពុទ្ធសាសនាដើម្បីអប់រំនៅកម្ពុជា BEC នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023បានបកស្រាយអត្តន័យអសបាល័យខ្មែរដែលមាននៅលើខ្សែក្រវ៉ាត់យ៉ាងដូចនេះថាមេនុពុទ្ធជាសោមនៈថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធឧបាកសៈឧបគឺជាឧបស្ថានសពតិដល់ព្រះដ៏មានការប្រឹងប្រែងអាគឺអករសម្បត្តិដល់ព្រមដោយការថេរៈសៈក គឺកល្យានមតាមិត្តល្អសៈគឺសាមជីវតាចិញ្ចឹមជីវិតដោយស្ម័គ្រចេះចាយវាយទូកដាក់គិតជាវិជ្ជមានអសោសៈវប្បធម៌យើងមានឥទ្ធិពលផ្សព្វផ្សាយជ្រួតជ្រាបដល់ប្រជាជនខាងយកទៅប្រើប្រាស់ដូច្នេះបើបានផ្សព្វផ្សាយទៅកាន់ពិភពលោកទៀតកាន់តែល្អ